ចូលរងអ្នកកើតមេពុទ្ធសម្រាប់អ្នកកើតថ្ងៃពុទ្ធគាត់សក់ញាតអត់សូវមានញាតគ្រប់ប្រទេសមេពុទ្ធហើយមនុស្សនោះច្រើនតែចាំមើលមានស្ថានភាពមុននឹងធ្វើអីអត់គិតមុខគិតក្រោយទេអត់សូវគិតមុខគិតក្រោយគាត់ធ្វើអីចឹងគាត់អត់ប្រយ័ត្នប្រយែងនិយាយទៅហ្នឹងហើយមនុស្សថ្ងៃពុទ្ធនេះបើសិនជាបើយើងនិយាយថាបើគាត់បួសវិញគេលោកមានគេគោរពមានគេស្ពះមានគេចូលចិត្តបើថាបើនៅជាកំហាស់ចេះអត់ទេគូចូលចិត្តគាត់ធ្វើរឿងទៅចិត្តធ្វើខុសដើរលេងស៊ីអីចឹងទៅហើយគាត់ច្រើនតែមានរឿងរសារគាត់នឹងជាទទួលចិត្តអ្នកដទៃតែគាត់ពឹងអ្នកដទៃច្រើនគឺរឿងនឹងទុកតោះនឹងគឺដកឲ្យគាត់រសារគាត់មានទទួលចិត្តខ្លួនឯងរឿងច្រើននឹងរសារកើតពីអ្នកដទៃមនុស្សកើតថ្ងៃពុទ្ធនេះ